ការប្រឡាក់គ្រឿងនៅខាងខ្ញុំសាច់ជ្រូកគឺយើងថ្លឹងស្រស់បងប្អូនណាសាច់ជ្រូកថ្លឹងស្រស់ហើយបានយើងប្រឡាក់គ្រឿងហើយសាច់ជ្រូក15គីឡូមកជាហៀង7គីឡូអញ្ចេះនិយាយទៅសាច់ល្អខ្លាំងមែនតើខ្វាយក៏បានប្រឡាក់គ្រឿងក៏បានហើយបើឆ្អឹងគឺនៅស្រួយឆ្ងាញ់បងប្អូនអត់សូវមានខ្លាញ់ទេហើយសម្រាប់ការប្រឡាក់គ្រឿងគឺយើងថ្លឹងសាច់ស្រស់បន្ទាប់មកគឺយើងដាក់គ្រឿងហើយគ្រឿងប្រឡាក់នេះបងប្អូនអាចទិញយកទៅប្រឡាក់បានគ្រប់ប្រភេទសាច់គឺយើងអាចប្រឡាក់បានហើយសម្រាប់ការប្រឡាក់គ្រឿងដូចបងប្រុសគឺបើសិនជាបងត្រូវការហិលគឺយើងប្រាប់ហិលអញ្ចឹងទៅនៅត្រង់ចំណុចនេះគឺចង់ឆ្លៀតជម្រាបជូនបញ្ជាក់ទៅដល់បងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលគាត់បានកំងទៅគ្រប់ប្រភេទសាច់ទាំងអស់ដែលបងប្អូនយកទៅប្រើប្រាស់ណាមិនថាមន់ទាកញ្ញានសាច់គោសាច់ជ្រូកអីទេបងប្អូនអាចព្យាយាមប្រឡាក់ផ្អាប់ទុករយៈពេល40នាទីឬក៏60នាទីបើសិនជាបងប្អូនដែលគាត់មានតម្រូវការភ្លាមដើម្បីឲ្យចូលជាតិល្អលើកទឹកចិត្តឲ្យបងប្អូនចំបាច់សាច់នឹងឲ្យទក់បងប្អូនណាហើយសម្រាប់ការប្រឡាក់ទៅបើបងប្អូនដែលគាត់ទទួលបានការបន្ថែមជូនជាមួយនឹងទឹកជ្រលក់ទៅប្រឡាក់រៀងស្រាលបន្តិចក៏បានដែរបងប្អូនត្រូវគ្នាជាមួយនឹងបន្លែទឹកជ្រលក់ដែលយើងថែមទៅខ្លាំងមែនតើវិញទៀតតទៅនឹងរបៀបក្នុងការចម្អិនមិនថាបងប្អូនកំងគ្រឿងប្រឡាក់ឬក៏សាច់ប្រឡាក់ពីខាងខ្ញុំទៅទេសម្រាប់បងប្អូនដែលគាត់យកទៅចម្អិនខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអាំងជាមួយធ្យូងក្តីអាំងជាមួយនឹង microwave ក្តីអាំងជាមួយនឹង air fryer ក្តីគឺរសជាតិឆ្ងាញ់ខ្លាំងមែនតើសម្រាប់ការយកទៅចៀនក៏មិនជាបញ្ហាដែរតែគ្រាន់តែរសជាតិរៀងដិតផ្អែមបន្តិចអានឹងខ្ញុំចង់បញ្ជាក់បន្ថែមហើយសម្រាប់គ្រឿងប្រឡាក់សាច់ចំណុះសាឡបង 25,000 កន្លះលីត្របងប្អូនដែលគាត់ត្រូវរសជាតិអាចទិញ1លីត្រ$10បានទិញកាន់តែច្រើនតម្លៃកាន់តែពិសេស